ចឹងហ្នឹងហើយព្រះអង្គហើយជុំមកជួយអីអរឲ្យបងតវ៉ាជាមួយវាតវ៉ាព្រះអង្គមិនសម្លាប់វាចោលទៅបើវានៅក្រៅធំពីមេជាមួយព្រះអង្គក្រាបទូលអឺចាំសម្លាប់វាខ្លួនឯងអង្គើមអង្គើមមកព្រោះអាចសម្បានទេអ្ហាទាំងនិយាយស្អីអង្គើមមកចាក់បនចាក់បនហ្នឹងធ្វើអីណាចេះណាមានតែអសរមួយតួអីអាចនួនមួយអញអញណាឯងមើលហាអញអានឯងមើលឯងនួនមួយអញហើយឯងភ្នាល់ជាមួយវាទៅគាត់ធ្វើអីណាអានេះអញទៅវាហានកកវិញអត់គេនិយាយផងមែនជំទាលជំទាលអង្គសំលេងបានយីអាឈួននេះយកមិនអោយស្រែកអាឡប់អត់មានតែគេនិយាយបងឯងអត់ស្នាប់គេនិយាយបងនិយាយទៅទូគ្នាម្នាក់មកគៀមម្នាក់មកគៀទេមានតែឯងអត់គេនិយាយអីបងបងឃើញវាថាអោយព្រះអង្គស្ដេចយាងគង់សិនទៅអើឯងទេព្រះអង្គឯងទៅគង់ឯណាទៅណាអាចនិយាយណែណែស្ដាប់យើងឲ្យបានច្បាស់យ៉ាងម៉េចបើឯងមិនចេញពីនគររបស់ស្ដេចផែនដីរបស់យើងទេឯងទៅងាប់ហើយអត់តែហោមឯងមើលមកអញអាជាងរហូតមកឯហ្នឹងអញអញតើអញជាងផងអញឮមួយថ្ងៃអញអង្គុយក្រោយស្ដាប់អញជាងអូអញជាងមែនអញភ្លេចជាងបាត់ស្អីខ្លះទេឯងឡើងថ្លង់មួយហ្នឹងហ่าណែអញជាងបាត់អីហេបាត់ស្អីអញមិនដឹងទេឥឡូវអញជួយម៉េចតើព្រះអង្គឯងលើកបុត្រីត្រង់ឲ្យមកបងអញអត់សួរឯងតាមផងខ្លាចយកអត់ខ្លាចយកអត់មើលអញនិយាយមួយយកយកស្ដាប់អញបានផងមិនឲ្យឃើញយកហ្នឹងអត់ចកោមយកហ្នឹងយកអីងាប់អញឈរមួយថ្ងៃឈឺដឹងថាយកទេអូយអូយពីក្បាលងាប់ឡើយយកអើម៉េចហៀនោមឯងហៀនោមបងវាខ្លាចព្រះអង្គហើយក្រាបទូលអើយអីខ្លាចអញយ៉ាមិនងាយយាយទាំងខ្លាចអញឯងហៅណាគូវាមិនជួយឯងដែរអីដល់ត្រូវតែគូដែរបងយកមកចោលទេបងអើសម្លាប់វាទៅវិញឯងបងមកស្លាប់ហើយបងស្លាប់វាហើយអើយដាប់គេនិយាយផងអង្គអើយអូនឯងអត់ប្រាប់បងឯងគេវាតវ៉ាជាមួយអញអើយគេនិយាយចាប់ខ្លួនណាអូនឯងអត់ប្រាប់បងជាឡានអើយអញឆ្លល់ហើយណាហើយហើយស្មានណាងាប់អាងាប់អើយអញមិនងាប់ទេអើបើអត់ងាប់ទេឯងនេះមិនបងតាក្មេងប្រុសមកពីណាអើមកពីកំពង់ចាមមកពីខេត្តកំពង់ចាមហ្នឹងឯងក៏មកពីនោះអញក៏មកពីនោះណាអើចឹងឯងជួយស្អីហើយអ្នកនៅហ្នឹងនៅកំពង់ចាមណាស់ជួយវ៉ៃជួយស្អីយើងឯងអញទុកមកដុំសិនហើយអញជួយអាក្មេងឡាត់នេះបិញអើប្រអងនេះតាមកំពិតទូប្របង្គំមានបំណងអ្វីនោះទេក្រាបទូលពេលនេះទូប្របង្គំចូលមកដល់ទីនេះក៏ដោយសារតែទូប្របង្គំឃើញបុត្រីរបស់ព្រះអង្គហើយទូប្របង្គំមានចិត្តស្រឡាញ់តែប៉ុណ្ណោះទេក្រាបទូលអើយឯងមកស្រឡាញ់បុត្រីអញងាយងាយអើយអាចញ៉ៃអើយបួនីវ៉ៃយាយងាយកូនក៏មកមាញ់ដែរមើលណានានីវ៉ៃទេព្រមបាទឈប់សិនបើចាច់ក្រុងមីស្លាប់ទូប្របង្គំសិនក្រាបទូលយ៉ាអាពីជីងចេះនិយាយវ៉ៃប្រកាសណាស់ត្រូវពិសេសទូប្របង្គំចេះនិយាយដោយព្រះអង្គចឹងក្រាបទូលអើ
បន្តិចទៀតហើយលែងចេះនិយាយហើយប្រកាសបន្តិចទៀតនេះម៉ាស៊ីនត្រជាក់ខូចកន្លែងណាហើយខ្ញុំមកជួសជុលម៉ាស៊ីនត្រជាក់ហើយហើយអាទាំងអោអីមើលថាសៃវៀងអញនឹងមានសិនតាជាសៃវិញអង្គអាបាត់មាននេះអអើការរបស់អង្គមិនស្គាល់មហាបពុតប្រជាកុងមាទូប្រាប់បង្គំជាខ្ញុំចង់ស្ដីដណ្ដឹងបុត្រីរបស់ព្រះអង្គឲ្យប្អូនក្រាបទូលមិនបងហើយនេះគុំមិនបានបើពួកឯងចង់សឹកខ្លួនថាផុយចេញទៅវិញបើឯងមិនទៅមានតែធ្វើខ្មោចយាមទីសួនអញអាធិរាជមហារាជកខ្លាច់ទៅជាបាយហើយក្មេងៗគេបានស្រឡាញ់គ្នាហើយប្រយ័ត្នណែមានបបកម្មបបាយបបាក់ក្មេងអញ្ចឹងប្រយ័ត្នជាតិខោងនោះកាច់ជាសັດគិនគូថាទៅថ្ងៃយោអាភិជាចិនរាយយោអញវាយបបាក់ជើងឡើយវាយយូយូទៅដូចជាមើងងាយចេះស្ដាប់ជីក្រុងមានអបិញជ័យសូនបងអូនក្រុងមាននិយាយល្អមិនស្ដាប់មានតែផ្លូវម្យ៉ាងទេបើស្ដីតណ្ដឹងតាមសមូព្រះអង្គមិនព្រមលើកឲ្យទៅនោះមានតែផ្លូវម្យ៉ាងវាយឲ្យយកកូនអើអញចង់ដឹងអើពួកឯងនេះមានវិជ្ជាស្អីអូវាយជាមួយហានបៃតាក្មេងសូត្រអាបៃតាក្មេងឯងគឺព្រះអង្គនឹងហាក្រោយអញមិនទាន់លើកកូនកំពុងឲ្យឯងហ្នឹងក៏ប៉ុន្តែមុននឹងក្រោយនឹងខ្លាចទៅជាមហាសៃរបស់ទូប្រាប់បង្គំទេបៃតាក្មេងបើកាលណាពេលនេះទ្រង់មិនអនុញ្ញាតឲ្យទូប្រាប់បង្គំស្រឡាញ់គ្នាទេនោះដូចជាបងពីជីនិយាយអញ្ចឹងមានតែទូប្រាប់បង្គំបីឲ្យយកកូនតែម្ដងឲ្យក្រាបទូលអានបើឯងមានវិជ្ជាបីជានេះអញអញលើកកូនកំពុងអញឲ្យអរៃចាញ់អញអាពីក្បាលអីវើខ្មោចយាមសួនអញបានបើសិនជាកាលណាទូប្រាប់បង្គំស្លាប់នៅទីនេះគូទូប្រាប់បង្គំអស់ចិត្តដែរអើតែព្រះអង្គនិយាយមិនណាត្រូវតែកុំលៀបពាក្យសម្ដីអីសោះត្រូវតែធ្វើឲ្យបានផងក្រាបទូលអើអញជាក្រុងមៀជាស្ដេចមួយគ្រប់គ្រងនគរសង្ហាកោះក្រៃមួយដែរបានអញមិនលេបពាក្យសម្ដីអញវិញទេឈប់លឹងអាវុធមកចុះអើបញ្ញត្តិគ្នាអើបុត្រីបិតាកូនបាក់កូនអញអាចរាយមិនណាមិនណាចោលយ៉ាទៀតជាមានលើអត់មិនចោលទេងប់ងប់មែនណែចេះសរុបអូនអីអាមិនចេះវិវោហើយអាឡានអូនឯងបានស្រឡាញ់កូនគេហេតុអីបានចាំបាច់ស្លាប់ឲ្យគេអញ្ចឹងបងពីជីខ្ញុំច្រត់បាយសម្លាប់បីណារបស់គេហើយតែពេលនេះខ្ញុំអត់ខ្ញុំធ្វើយ៉ាងណាអ្នក
មប្រកាសជាខំខ្ញុំចិត្តជាមិនខាននោះទេតើខ្ញុំធ្វើយ៉ាងណាទៅបងពេលនេះខ្ញុំស្រុតបាយសម្រាប់បិតារបស់គេហើយឈប់សិនចៃសរវងអង្គផ្លាច់ហើយមែនទេថាពេលដែលយើងសម្រាប់នៅវិជាននោះលោកតាមានគ្រប់កលកាទឹកដើម្បីចងដៃដល់បងបើជន់ណាមាននិស័យដាក់គ្រប់កលកាទឹកនោះទេជន់នោះនឹងមានអាយុជីវិតឡើងមកវិញបាច់ចឹងដល់ពេលវេលាហើយដាក់អូនទៅសាកវិជាននោះអូនសាកមែនហើយបងគ្រប់កលកាទឹកតែលោកតាប្រកល់មកឲ្យខ្ញុំតាំងពីអង្គលោកតាបានមានពុទ្ធកាហើយថាមនុស្សណាដែលបាត់បង់ជីវិតបើសិនជាមាននិស័យជាមួយនឹងខ្ញុំមែនកូនកាតឹបនេះនឹងអាចជួយគេឲ្យមានជីវិតវិញបានមានតកាសាក់ល្បងបែបប៉ុណ្ណោះមិនអីទេបងទុកខ្លួនចេញនៅនឹងបងចុះអូនតាំងហងពិធីចុះលោកតាព្រះមនីស្័យជាទីសក្ការៈនៃរូបចៅអើពេលនេះចៅបានធ្វើខុសហើយចៅបានកំណត់អាយុជីវិតរបស់គេហើយចៅសុំយកកូនកាតឹបបួងសួងដល់លោកតាបើសិនជាមនីក្រុងមាសមានឧបនិស័យជាមួយនឹងចៅសូមឲ្យគេរស់រៀនមានជីវិតផងចុះលោកតាសូមលោកតាជួយចៅផងប្រអងអើបៃតាក្មេកអើទោះបីជាពេលនេះត្រង់អនុញ្ញាតឲ្យទូប្រាប់បង្គំតាំងពីអង្គស្រឡាញ់គ្នាមែនតែនៅក្នុងចិត្តរបស់ទូប្រាប់បង្គំមានភារកិច្ចច្រើនខ្លាំងណាស់ទូប្រាប់បង្គំមានរឿងពិបាកនៅក្នុងចិត្តដូច្នេះហើយបើកាលណាពេលនេះទូប្រាប់បង្គំបានស្រឡាញ់គ្នាជាមួយនឹងនាងហើយទូប្រាប់បង្គំសូមឲ្យប្រអងជូនពរជូនចិត្តឲ្យទូប្រាប់បង្គំសិនចុះចាំពេលណាដែលទូប្រាប់បង្គំបានជួបនឹងបងប្អូនព្រមទាំងក្រុមប្រឹក្សារបស់ទូប្រាប់បង្គំហើយចាំទូប្រាប់បង្គំនំព្រះអង្គចុះទៅក្នុងមហានគររបស់ទូប្រាប់បង្គំក្រាបទូលអើមិនអីទេបែបត្រីបៃតាមកធោះបែកនេះបៃតាឲ្យពោឲ្យជ័យអើប៉ាមិនណាត់ឲ្យផ្សេងអើបៃតា
ឲ្យពោបុតទាំងពីរអញ្ជើញដល់ចាស់សុខទៅឲ្យឲ្យមានកូនឲ្យបិតាឆាប់បានពោណាកណាត់ឲ្យស្ដែកក្រទូបិតាអឺបិតាអត់ប្រកុនខ្លាំងណាស់ឯបៃតាបំពេញបំណងបាត់ណាក្រាបទូលអើអើតែបុត្រីចង់បានអីបៃតាសុខចិត្តអោនទៅមកចាចៃសរវងអងទោះក្នុងអាការៈដាច់ពួកយើងសបាយរីករាយយ៉ាងណាក៏យើងមិនភ្លេចប្អូនរបស់យើងដែរពេលនេះយើងមិនទាន់រកគេឃើញនៅឡើយនោះទីពួកយើងប្រយ័ត្នសុខអំណាទៅអើបើបុត្រមានកិច្ចការនោះបុត្រឆាប់ធ្វើដំណើរទៅទុកកន្លែងនេះបិតាអ្នកមើលខុសត្រូវណាកណាផ្លៃសេះបិតាបានចឹងទេបុត្រទាំងអស់គ្នាថ្វាយបង្គំលាបិតាសិនហើយថ្ងៃណាដែលមានឱកាសល្អពេលទំនេរទូបង្គំនឹងយើងបិតាចូលទៅក្នុងមហានគររបស់ទូព្រះបង្គំដែរក្រាបទូលអើមិនអីទេណាបុត្រឥឡូវបុត្រឆាប់ធ្វើដំណើរទៅណាកណាផ្លៃសេះទូបង្គំលាសិនហើយក្រាបទូលអើមិនអីទេបិតាចេះមើលថែខ្លួនឯងហើយបើមិនចេះបាត់ដំណំលាបិតាទៅចុះចុះទៅចុះណាទៅចុះថែបកាយផងមិនអីទេបិតាមើលថែខ្លួនឯងអាពីជីទៅធៀបបកាណាថែពិសេសកាតូនហើយចង់បានប្រពន្ធទេអូអត់ចង់បានទេកាតូនមិនអត់ចង់បានចង់នៅកន្លងមួយជីវិតកាតូនមែនហើយតើកាន់ណាថ្លៃពិសេសហើយយើងមានបុត្រីមួយអង្គទៀតហ៎តើអង្គនិយាយលេងសើចតែដឹងក្រាប់ទូលយើងជីស្ដាត់ណាមហាបពិតប្រជាក្រុងមីពេលនេះទូប្រាប់បង្គំមិនចង់បានអ្វីទាំងអស់ទូប្រាប់បង្គំចង់បានតែម្យ៉ាងគត់គឺជួយបញ្ញត្តិរវងប្រសានរវងរបស់ទូប្រាប់បង្គំតែប៉ុណ្ណោះក្រាប់ទូលអើយើងថាលេងទេប្រកាសណាថ្លៃពិសេសទូប្រាប់បង្គំនឹងដែរណាក្រាប់ទូលលើកដឹងមុនឯបៃប្រកាសណាថ្លៃពិសេសអើបើឯងមានកិច្ចការល្មមហាប់ធ្វើដំណើរទៅប្រកាសណាថ្លៃពិសេសសូមព្រះអង្គថែរក្សាប្រកាយផងក្រាប់ទូលអើទៅចុះអាពីជីនេះអញថាគាត់ឯងនៅជាមួយអញឲ្យបានជាគ្នាហើយមិនអីទេយើងចាំរកមេបាណាមួយទៀតបង្កើតកូនមួយទៀតទៅវិញបានមកដល់ទីសួនហើយសាសប្បាយចិត្តខ្លាំងណាស់គុណមើបភេទីឡើងហោគួរឲ្យចង់គាត់ហ្នឹងទេI'm not afraid to die.
ឲ្យចង់កាច់ខ្លាំងណាស់មែនហើយប្រាប់ឯណាមិនបានធ្វើដំណើរមកដល់ទីសួនទេចាំទៅរកកាច់ពុកថាណាល្អល្អដាក់មិនទៅតបតៃក្នុងដំណាក់ផងThank you.
ូលទីបង្គត់ចោលបៃតាទៀតហើយបុតាយបុតាអត់ទៅពីមេតារបស់ខ្លួនទេមេតាបុតាជាក្តីសង្ឃឹមរបស់បៃតាតាមរិយាគុណនៅក្នុងព្រះបុតាគ្រាឆ្ងាយពីបៃតាទៀតហើយបុតាទៅបៃតាជួយទៅគ្រូដោះអាយុជីវិតបុត្រីរបស់យើងឲ្យបានរស់រៀនឡើងវិញខ្ញុំនៅតែមិនជឿមនុស្សយើងម្នាក់ម្នាក់ដែលស្លាប់ទៅហើយទោះបីជាអ្វីក៏ដោយក៏មិនអាចជួយគេឲ្យរស់រៀនមានជីវិតឡើងវិញនោះបានទេ
ក៏ប៉ុន្តែមិនអីទេលោកតាវជាហោរាគាត់រស់នៅក្នុងមហានគររបស់ខ្ញុំតាំងពីចំនួនប្រាជ្ញាកោប្រាជ្ញារហូតមកដល់រូបខ្ញុំទៀតលោកគុណគូជើងលេខបានច្បាស់ណាស់ណាស់ហើយអស់លោកទាំងអស់គ្នាចូលអស់លោកទាំងអស់គ្នាស្ដាប់រិទ្ធបញ្ជារបស់យើងឥឡូវនេះបុត្រីរបស់យើងបាត់តំកល់នៅផ្លូវមបាយជី4ពួកឯងទាំងអស់គ្នាត្រូវចាត់ចែងកម្លាំងយាមកាមឲ្យបានល្អនរណាម្នាក់មិនអាចគ្មានអនុញ្ញាតអំពីរូបយើងដឹកខាងមន្ត្រីឲ្យចូលទេស្រាប់បានទេតាធ្វើដំណើរទៅជាមួយនឹងយើងម្ដងថាចាប់បងស្លាប់ឬរួចយ៉ាងណាក
ក៏រុកចៅនេះមិនដឹងដែរចៅខត់ងន់ណាស់ម្ចាស់បងទុកបង្គំខុសហើយពេលនេះខ្ញុំធ្វើដំណើរមកឆ្ងាយហើយខ្ញុំគ្មានកម្លាំងនឹងធ្វើដំណើរបន្តទៅមុខទៀតទេខ្ញុំសម្រាកមួយផ្លែសិនខ្ញុំត្រូវតែរកម្ចាស់បងឲ្យឃើញទោះបីជាយ៉ាងណាម្ចាស់បងស្លាប់ឬរស់ក៏ត្រូវតែឃើញសាកសពរបស់ម្ចាស់បងដែរនេះមើលទៅគឺជាមេនគរសពទេតាសាក់សពគឺមានសាក់សពហេតុអ្វីបានជាគេមិនយកទៅបញ្ចុះបែរជាគេយកមកដាក់នៅនគរលើមេនយ៉ាងនេះខ្ញុំឆ្ងល់ណាស់តើនោះគឺជាសាក់សពមនុស្សស្រីឬក៏មនុស្សប្រុសខ្ញុំចង់ដឹងខ្លាំងណាស់